លោកយុត្រាឆានីសូមអង្វរចំពោះតេតជនកុំឲ្យមានការភ័ន្តច្រឡំនិងមេត្តារួមគ្នាដោះស្រាយតាមគោលនយោបាយឈ្នះឈ្នះតែពេលនេះបុគ្គលសានវ៉ាណេតកំពុងរងបណ្ដឹងនិងអាចឈានទៅដល់ការចាប់ខ្លួនបើមិនមកដោះស្រាយជូនអតេតជននៅសេសសល់នោះទេប្រូវីដាទឹកស្ព្រីងបូកូរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិកាលពីល្ងាចថ្ងៃអាទិត្យទី20ខែសីហាឆ្នាំ2023នេះ TNM ទទួលការបំភ្លឺជាមួយការបកស្រាយយ៉ាងច្បាស់ច្បាស់ជូនដល់អតិថិជនមួយចំនួនតូចដែលមិនទាន់មានការដោះស្រាយបើយោងតាមសំណេររបស់លោកយុត្រាឆានីដោយខាងក្រោមដូច្នេះថាមានព័ត៌មានមួយចុះផ្សាយធ្វើឲ្យមានការយល់ច្រឡំរវាងបកគលសានវ៉ាណេតនិងយុត្រាឆានីថាពេលមានរឿងទៅទម្លាក់ឲ្យសានវ៉ាណេតគឺមិនមែនជាការពិតទេតាមពិតលោកឆានីនិងម្ចាស់ភិហ៊ុនផ្សេងៗបានដាក់ពាក្យបណ្ដឹងទៅ PM ក្រុងកាលពីថ្ងៃទី24ខែតុលាឆ្នាំ2022ហើយបណ្ដឹងមួយទៀតចូលទៅដល់សាលាដំបូងរាជធានីភ្នំពេញបណ្ដឹងសានវ៉ាណេតតាំងពីថ្ងៃទី25ខែមេសាឆ្នាំ2023សូមបញ្ជាក់ថាមិនមែនដោយការចោទប្រកាន់ថាមានរឿងប៉ុន្មានថ្ងៃនេះទើបទម្លាក់ឲ្យអាយដាមសានវ៉ាណេតនោះទេលោកឆានីបានបញ្ជាក់ទៅបណ្ដាលអតិថិជនក៏ដូចជាមហាជនឲ្យជ្រាបថាខាងខ្ញុំមានឆន្ទៈមុតមមនឹងដោះស្រាយជូនអតិថិជនទាំងអស់មិនឲ្យបាត់ដីសូម្បីតែមួយតកាដោះដូរប្លង់ក៏យើងមានព្រោះយើងជាប់តែមួយហិតាទេយើងនៅសល់ដី6ហិតាទៀតដោះដូរក៏បានហើយរងចាំដោះស្រាយផ្សេងផ្សេងទៀតហើយសម្រាប់ការថ្លែងព័ត៌មានទៅកាន់សារព័ត៌មានគឺគ្រាន់តែបញ្ជាក់អ្វីដែលជាយាមបៀមទុកកន្លងមកនឹងចង់បកស្បែកមុខជន់កេងប្រវាញ់បោកប្រាស់ពិតប្រកបនឹងអ្វីៗដែលជាដើមហេតុបណ្ដាលឲ្យមានបញ្ហាកើតឡើងបំណោះដើម្បីកុំឲ្យមហាជនដែលធ្លាប់ស្រឡាញ់កន្លងមកពុតកាន់តែយល់ច្រឡំថាលោកឆានីជាជនមានគំនិតអាក្រក់សូមតែយុត្តិធម៌ផ្នែកផ្លូវចិត្តបំណោះសម្រាប់បងប្អូនអតិថិជនដែលគ្រប់គ្រងជាងនេះទៅទៀតសូមឲ្យសមត្ថកិច្ចដែលពាក់ព័ន្ធជួយវែករករកជនថោកទាបជនទុច្ចរិតនោះឲ្យបានម្ចាស់ភិហ៊ុនទាំងអស់ក៏ដូចជាលោកឆានីបានអស់ចិត្តនោះជាចុងក្រោយលោកឆានីករណីខាងលើនេះគឺលោកទទួលខុសត្រូវ 100% មិនរញច្រានឬទម្លាក់ទំនួលខុសត្រូវឲ្យអ្នកផ្សេងឡើយសូមអតិថិជនមេត្តាយោគយល់អធិស្ឋានទុកពេលទុកផ្លូវឲ្យលោកឆានីដោះស្រាយឲ្យបានសមស្របប៉ុណ្ណោះលោកទទួលស្គាល់ថាដីក្នុង7ហិកតាមានបញ្ហាត្រឹមតែ1ហិកតាប៉ុណ្ណោះសម្រាប់អតិថិជនមិនទាន់បង់ចូលនៅសាច់ប្រាក់$1,260,000អាមេរិកលោកឆានីអាចដោះស្រាយបើមិនបិទច្រកបិទផ្លូវឬសម្លាប់គាត់ប្រូវីដាទឹកស្ព្រីងបូកូរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ